Hello យំរៀបសួរអ្នកទាំងអស់គ្នាខ្ញុំគឺថនបាទងាកហើយនេះគឺជា channel YouTube ថ្មីរបស់ខ្ញុំដោយសារ channel មុនគឺបាន ban បាត់ហើយថ្ងៃនេះខ្ញុំមកបរៀនអ្នកទាំងអស់គ្នាពីរបៀបយក V2 Rabbit ហើយនិង V3 Rabbit ហ្នឹងហើយអញ្ចឹងកុំឲ្យខាត់ពេលវេលាយូរយើងទៅមកទស្សនារបៀបយកទាំងអស់គ្នាទៅបាទហើយដើម្បីធ្វើ V2 បានគ្នាយើងត្រូវការលុយ5សែនសិនឥឡូវខ្ញុំគឺទៅ farm បានលុយហើយដោយសារខ្ញុំប្រើផតទៅវិញ CB ហត់កាទេអញ្ចឹងខ្ញុំទៅ farm គឺពិបាកខ្លាំងមែនទែនគ្នាឥឡូវគ្នាមកកោះ green zone កន្លែងយើងធ្វើ V2 ហ្នឹងគ្នាយើងគ្រាន់តែចុច tag មកហើយធ្វើតាមវាទៅនោះគ្រាន់តែចុចទៅហ្នឹងហើយចាឥឡូវខ្ញុំអានសិនសារនេះគឺជាលើកដំបូងខ្ញុំធ្វើ V2 ដែរអត់ដែរធ្វើទេទិញតែ account លេងឥឡូវគឺនេះឲ្យយើងទៅរកផ្កាបាន3ហើយ come back មកវាវិញឥឡូវគឺយើងទៅរកផ្កាទាំងអស់គ្នាទៅឥឡូវគឺយើងរកផ្កាបានចំនួន1ហើយគ្នាគឺកន្លែងផ្កាមួយហ្នឹងគឺខ្ញុំចំណាយជាង2ម៉ោងកន្លះហ្នឹងហើយរៀងយូរដែរសារ server ក៏លេចហើយរក block ធ្វើស៊ីខ្ញុំខំដែររកចង់ងាប់តែចាប់អារម្មណ៍ថា server ក៏លេចឥឡូវគឺផ្កាមួយទៀតគឺយើងរកកន្លែងនេះឥឡូវគឺខ្ញុំមកលម្អិតគ្នាទីថាផ្កាគឺរកកន្លែងណាខ្លះហើយផ្កាទី1ហ្នឹងគឺកន្លែងហ្នឹងឯងកន្លែងដែលខ្ញុំឈរហើយផ្កាទី2នៅកន្លែងនេះចាំតែខ្ញុំ teleport ឲ្យគ្នាមើលសិននេះកោះមួយនេះហើយឥឡូវគឺយើងមករកផ្កាសិនគឺរត់ឃើញទេឥឡូវគឺយើងទៅកោះមួយទៀតនេះកោះមួយនេះហើយកោះមួយនេះគឺពួកប្រភេទកោះនេះគឺផ្កា spawn តែពេលយប់ទេបាទគឺផ្កាបើខៀវ spawn តែពេលយប់ទេជើងចាំពេលយប់ចាំយើងមករកទៅហើយកោះមួយនេះយើងឡើងមកលើទៅយើងនឹងដើររកផ្កាហើយកន្លែងនេះអត់មានផ្កាទេគ្នាឥឡូវគឺយើងទៅរកកន្លែងមួយទៀតដោយសារតែខ្ញុំរកផ្កានឹងអត់ទាន់ឃើញទេអញ្ចឹងយើងមកធ្វើការ farm NPC សិននេះ NPC ហ្នឹងlevel 775ហ្នឹងឥឡូវយើងធ្វើការទៅ farm NPC ហ្នឹងទៅគឺ farm ឲ្យໄວទៅ spawn ໄວទៅវានឹងត្រប់ផ្កាហើយទីបំផុតយើងទទួលបានផ្កាចំនួន3ហើយមកខ្ញុំផ្លេចប្រាប់ផ្កាមួយទៀតគឺនៅកោះមួយនេះចាំខ្ញុំដាក់ឲ្យគ្នាមើលឥឡូវនេះគឺជាផ្កាពណ៌ខំពណ៌ខៀវហើយនិងពណ៌លឿងហ្នឹងឯងគឺយើងទទួលបានគ្រប់ចំនួនហើយឥឡូវគឺខ្ញុំប្រាប់គ្នាសិនគឺវានៅកោះមួយនេះហើយឥឡូវយើងធ្វើការទៅ green zone វិញទៅដើម្បីយកផ្កាទៅឲ្យអាប៉ែនោះវិញហ្នឹងឯងឥឡូវមើលសិនខាច់ដាច់ record ទៅ7ឥឡូវគឺយើងធ្វើការរត់យកទៅឲ្យអាប៉ែហ្នឹងសិនជាមួយនឹងលុយ5សែនហ្នឹងឯងឥឡូវយើងបានឃើញអាប៉ែនេះហើយយើងយកមកឲ្យគាត់ទៅគឺ take ទៅនេះធ្វើការលុយ5សែនលើយើងបងលុយ5សែនទៅយើងនឹងទទួលបាន Race Rabbit V2 ហ្នឹងហើយឥឡូវដើម្បីទទួលបាន V3 យើងត្រូវការលុយចំនួន2លានហ្នឹងហើយគ្នាស្ដាប់អត់ច្រឡំទេគឺលុយ2លានហ្នឹងហើយឥឡូវគឺខ្ញុំមក farm តិចសិនគ្នាឥឡូវគឺយើង farm គ្រប់លុយ2លានហើយគឺខ្ញុំអត់បានវាយ CB ទេហ្នឹងហើយលុយ2លានគឺថាពិតជាពិបាកខ្លាំងមែនទែនសម្រាប់ខ្ញុំឥឡូវយើងទៅធ្វើ quest យក V3 ទាំងអស់គ្នាទៅ V3 គឺដូចជាអត់ពិបាកដូច V2 ទេឥឡូវ V3 យើងមកនិយាយជាមួយនឹង NPC មួយនេះនៅកោះផ្កាជុករ័ត្នហ្នឹងឯងឥឡូវយើងមកនិយាយមួយ NPC មួយនេះទៅឥឡូវយើងធ្វើការអានទៅបើអ្នកទាំងអស់គ្នាចាស់ឥឡូវខ្ញុំគឺអត់សូវចេះអង់គ្លេសមែនទេឥឡូវយើងអានទៅនេះវាឲ្យយើង pick up 30 chest ឥឡូវយើងទៅ pick up ទាំងអស់គ្នាហើយ chest មានច្រើនសម្រាប់គ្នាយើងចង់ទៅ chest ណាក៏បានសម្រាប់ខ្ញុំគឺទៅខ្ញុំគឺថាទៅកាហ្វេកាហ្វេគឺមាន chest ចំនួន3ដែរឥឡូវចាំគ្រប់ pick up 30 chest ចាំយើងបង្ហាញដល់អ្នកនរគ្នាទៀត
bây giờ bị crop sắm sập trái hai cứอยู่ข้างมันแดนตาฟาร์มจิตกูได้แล้วยังมาก็กำลังโยวิสเรียตรานั่งยังเทคมวยอันพีซีนั่งเตอต่อมาจดเพลย์เลยมาเพลย์เรียนเตอจะลองปีเรียนเตอยังนั่งตัวบ้านเรสราบิดวิสรีแล้วยังมาผ่านอัตโปลนี่ยังติดทาเรสราบิดนั่งคือรถเลื่อนข้างมันแดนจะเมื่อนี่ยังเลยยังลางเลยนี่ฉันคือปัจจัยลอยขอบสหายข้างมันแดนเลยยังส่งเวียมาขันตุยให้ยังจดเรวิสรียังอันนี้ดาธรรมดาเลยจดเรวิสรีก็ถ้าตื่นเลื่อนข้ามแทนโอเคจังวิโตนังเมียนแต่ปนังเต้จุ่มเรียบเรียนเราทุกนี้บายบาย